Hey mấy tháng DHL switch cái tên mà nhóm tha ấy bạn bao nhiêu mà đó là là như từ bữa học như thật ta ấy bạn đang cái gì ấy ok let's go chẳng nhóm nông hả thời cả một cái của tôi bị nhóm bạn ok let's go lại đa trên mong khẳng cái trăm môn thì tiết còn mặt đó là hơi nè như tôi quạt cả nè nè để đặt cái van để nhóm van tinh pi online mà nó thì tiết còn đồng dùng mà đó ở nhóm nơi đỏ tiền thằng mò lại cầm hồn DHL ok chân tiết trăm tiết sân lên quay lên tiết sân ok lại quạt ba mà đó hơi đẹp lại rất ba đi van hào DHL Express P Seoul màu lại dân nó này từ bạn mưa từ học nhất thật tại trong bỏ nó cứ chia sẻ ok chẳng let's go một học nè bye counting days counting time over dreams come alive. Grass seems greener on the other side. The stars shine bright, but only when it's night. We all have wings, but no one's to fly. I have waited for too long to get rid of this loneliness, but all this time I felt alone. I just became unfocused on what's wrong and what's right, and on my purpose in life. You will fall, you will cry, but you will always find light. Counting days, counting time, counting time. Hope our dreams come alive, come alive. The grass seems greener on the other side. The stars shine bright, but only when it's night. We all have wings, but no one's to fly. For too long to get rid of this sadness, and I finally wrote this song, and I'm getting more focused on what's wrong and what's right, and on my purpose in life. Wow, look you at that. will fall, you will cry, but you will always find light. Wow. Counting days, counting time, counting time. Sony But dreams come RX100 V. alive. Yes, that's cool. We all have wings, but no one's to fly. Counting time. This time I felt alone. I just became unfocused on what's wrong and what's right, and on my purpose in life. You will fall, you will cry, but you will always find light. Counting days, counting time. ថត selfie ខ្លួនខ្ញុំផ្ទាល់អូខេអ្នកនរគ្នាអាចឃើញគឺវាមានភាពងាយស្រួលមែនតើគឺយើងអាចថត selfie ខ្លួនយើងបានងាយស្រួលជាមួយនឹងអេក្រង់បិទបើកឡើងលើចុះក្រោមនេះអូខេចឹងអ្នកនរគ្នាអាចឃើញគឺខ្ញុំថតខ្លួនឯងមកឃើញច្បាស់មែនតើ where oh way អូខេសម្រាប់កាមេរ៉ា Sony RX100 V នេះគឺវាអាចថត slow motion ពី960 frame per second ទៅដល់1000 frame per second ហើយជាមួយនឹងការថតរូបកាមេរ៉ារបស់វាអាចថតរូបរហូតដល់20 megapixel ហើយវីដេអូយើងអាចថតបាន 4K
ហើយចំពោះ lens របស់វានេះវិញគឺ lens ហ្សៃ អូខេ វា collaboration ជាមួយនឹងហ្សៃអញ្ចឹង lens ហ្នឹងគឺ S stop របស់វាគឺ 1.8 ទៅ 2.8 24ទៅ70 មីលីម៉ែត្រ អូខេ ហើយវាមាន built-in EVF អូខេ វាអាចថតរូបភាពបានដល់20 megapixel ហើយវាមាន315 auto focus ទៅលើមុខរបស់យើងឬក៏ទៅលើរូបភាពដែលយើងចង់ថតអាចថតបាន24 frame per second still image ហើយវាអាចថត slow motion super slow motion ពីប្រហែលទៅពី960 frame per second ទៅដល់1000 frame per second oh my god វាទៅ slow motion កប់មកអញ្ចឹងអូខេឥឡូវយើងនឹងទៅ test camera Sony RX1000 Mark V ម្ដងតើវារូបភាពវាលោយ៉ាងណាខ្ញុំ test តែវីដេអូមួយចំនួនព្រោះខ្ញុំតើវាទិញវាមកអញ្ចឹងខ្ញុំអត់ទាន់ឆៃ setting វាអស់ទេអញ្ចឹងនៅពេលដែលខ្ញុំដឹង setting វាអស់ខ្ញុំនឹងបង្ហោះវីដេអូថ្មីមួយទៀតឲ្យអ្នកនរឃើញអូខេឥឡូវយើងជិះ check មួយទាំងអស់នេះតើវីដេអូវាលោយ៉ាងណាអូខេ let's go ខ្ញុំជិះម៉ូតូទៅកាត់សក់សិនអូខេ let's go ដោយសារផ្លូវហ្នឹងវាអត់មានអ្នកគេជិះអញ្ចឹងខ្ញុំអាចជិះថតខ្លួនឯងបានអ្នកនេះអាចឃើញរូបភាពគឺមានច្បាស់មែនតើហើយខ្ញុំកំពុងថតពេលយប់ It's pretty cool ថតជាមួយនឹង camera Sony 100 Mark V បងប្អូនអាចឃើញគឺវាចាប់មុខខ្ញុំច្បាស់មែនតើបើខ្ញុំងាកទៅខាងណាក៏ដោយក៏វា focus គឺដេញតាមមុខខ្ញុំរហូតអូខេឥឡូវខ្ញុំនឹងយកចេញមុខខ្ញុំចេញខ្ញុំនឹងយកមុខខ្ញុំចេញបងប្អូនអាចឃើញគឺវា focus ទៅខាងក្រោយកាបូបរបស់ខ្ញុំនៅពេលដែលខ្ញុំចូលទៅក្នុងវិញគឺវាចូលលឿនមែនតើនេះអាចឃើញ wow ជា auto focus របស់ Sony RX អរគុណច្រើនអ្នកនរសម្រាប់ការតាមដានវីដេអូការបើកកេះរបស់ camera Sony RX1000 Mark V នេះសម្រាប់អ្នកចូលទាំងអស់គ្នាចូលចិត្ត camera Sony RX100 Mark V នេះដែរអូខេគាត់ថាអានេះវាចេញយូរហើយពីឆ្នាំជាងហើយនិយាយទៅខ្ញុំចង់បានវាតាំងពីយូរហើយព្រោះដោយសារវាមាន flip screen ហើយវាថតបាន24 frame per second steady shot អូខេហើយវាអាចថត 4K ហើយ frame rate របស់វា1080បានដល់240 frame rate per second អញ្ចឹងវាលយមែនតើអញ្ចឹងអានេះវាទូចស្រួលសម្រាប់ដាក់ទៅតាមខ្លួនពេលខ្ញុំដើរលេងនៅ A ជាមួយនឹង GoPro របស់ខ្ញុំតែពេលខ្ញុំខ្ជិលយកA6500 របស់ខ្ញុំគឺខ្ញុំយកអាទូនេះទៅតាមខ្លួនហើយហ្នឹងហើយឃើញ Sony ក៏បានចេញកាមេរ៉ាតូចមួយដែលវាដូចជាមួយនឹង GoPro ដែលគេហៅថា Sony RX0 ចំពោះ Sony RX0 ខ្ញុំក៏ស្រឡាញ់វាដែរប៉ុន្តែដោយសារគឺខ្ញុំមាន GoPro ហើយខ្ញុំមាន GoPro RAW 4ខ្ញុំមាន GoPro RAW 5អញ្ចឹងខ្ញុំអត់ត្រូវការ Sony RX0 មកទៀតទេព្រោះតែខ្ញុំទិញវាមកទៀតគឺខ្ញុំត្រូវចំណាយទៅលើ accessory របស់វាច្រើនផ្សេងទៀតហើយដោយសារខ្ញុំចង់បាននេះដោយសារវាមាន screen បិទបាក់អញ្ចឹងគឺសម្រាប់ស្រួលខ្ញុំចុចថតខ្លួនឯងនៅពេលខ្ញុំដើរលេងទៅណាទៅណីគឺខ្ញុំអាចចុចថតខ្លួនឯងខាងមុខអញ្ចឹងទៅអូខេអញ្ចឹងវាមានភាពងាយស្រួលមែនតើអញ្ចឹងអរគុណច្រើនសម្រាប់ការមើលវីដេអូនេះសង្ឃឹមថាអ្នកនរគ្នាចូលចិត្តវីដេអូរបស់ខ្ញុំហើយកុំភ្លេចចូល like page GoPro Cambodia របស់ខ្ញុំហើយកុំភ្លេចចូលទៅក្នុង YouTube channel ចុច subscribe YouTube របស់ខ្ញុំផងគឺចៅវិនុបសាមឌីហើយកុំភ្លេចចុចកន្លែងសញ្ញាកណ្ដឹងដើម្បីបានដឹងនៅវីដេអូថ្មីៗដែលខ្ញុំបានបង្ហោះអូខេអញ្ចឹងអរគុណច្រើនសម្រាប់ការមើលវីដេអូនេះលាហើយបាយ